តោះថ្ងៃហ្នឹងយើងមករៀនតេតងនឹង switch off អញ្ចឹងថាតើ switch off វាមានលក្ខណៈបែបណាអញ្ចឹងយើងមកមើលអញ្ចឹងបើគេនិយាយថា AN ជា switch off លុះត្រាតែអញ្ចឹងវាត្រូវផ្ទៀងផ្ទាត់លក្ខខណ្ឌផលដករវាងតួទី N មុខ1ដកតួទី N គឺវាត្រូវតែតូចជាង0ឬក៏យើងប្រើតាមផលធៀបរវាង AN មុខ1នៅលើ AN គឺតូចជាង1អញ្ចឹងតេតងនឹងការធៀបគឺផលដកគេធៀបនឹង0ដល់ពេលផលចែកគេធៀបនឹង1អញ្ចឹងចំពោះអីគេអញ្ចឹងចំពោះ n គឺជាចំនួនគត់អញ្ចឹងមានន័យថា n អាចយក1 2 3 4 5រហូតក៏បានដែរអញ្ចឹងគូដាក់ចុចចុចយកហ្មងទៅតោះណាអញ្ចឹងយើងមកដឹងតើតើអា switch ចុះហ្នឹងវាមានលក្ខណៈបែបណាអញ្ចឹងយើងមើលឧទាហរណ៍អញ្ចឹងគេឲ្យ switch an 1ដែលមានតួទី1របស់វាស្មើ5តួទី2របស់វាស្មើ3តួទី3ស្មើ1តួទី4ស្មើដក1អញ្ចឹងវាបន្តយ៉ាងចុះអញ្ចឹងយើងមើលគ្រាន់តែយើងក្លែកមកឆាច់យើងដឹងហើយថាតើវាកើនឬក៏ថយតើអត់ព្រោះយើងមិនបាច់ទៅដល់លក្ខណៈទាំងអស់នេះយើងមើលតែប៉ុណ្្នេះក៏យើងដឹងហើយអញ្ចឹងពី3ទៅពី5ទៅ3ថយយើងចុះថយនេះក៏កើនថយទៅអត់សូមបែបបងប្អូនថា3 4ក៏គាត់ដឹងដែរណាអញ្ចឹងគឺថយហ្មងថយពីពី3ទៅ1ថយហ្មងថយ2អញ្ចឹងយើងមើលផ្នែកឃើញថាវាជា switch ចុះវាមិនមែនជា switch កើនទេពីមួយតួទៅមួយតួវាថយ2ត្រូវអត់អញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងទី1យើងអាចបំបែកជានេះយកតួទី2ដកតួទី1អញ្ចឹងអើយើងពិនិត្យមើលសិនថាតើវាមានមួយដែរអញ្ចឹងគូពិនិត្យមើលទៅលើផលដករបស់វាអញ្ចឹងគូយកអានេះA1 A2 A3 A4 A5 អញ្ចឹងគូយកតែ5តួហ្នឹងយកមកធ្វើសិនតោះអញ្ចឹងគូអាចសេបានមិន A2 ដក A1 ស្មើមែនអញ្ចឹង A2 យើងមែនគឺ3ដក A1 យើងមែនគឺ5 3ដក5គឺស្មើនឹងដកដក2ដក2ធំជាង0ឬក៏តូចជាង0ពេលយើងធ្វើផលដកយើងត្រូវយកមកធៀប0អញ្ចឹងដក2ហ្នឹងគឺវាតូចជាង0អញ្ចឹងគ្រូដាក់តូចជាង0 1អោបន្តមកគ្រូយក A3 ដកមែន A3 ដក A2 ស្មើនឹងមែន1ដក3អញ្ចឹងស្មើដក2អញ្ចឹងឃើញថាមកតួបន្តទៀតគឺមិនដែរតូចជាង0ទៀតគូយកតួបន្តទៀតមកមានន័យថាយកលេខធំជាងមួយតួមានតួអាតួនេះ n មុខមួយនេះ n អញ្ចឹងមានន័យថាយកអាធំដកអាតូចអញ្ចឹងគឺយក a មែន a4 ដក a មែន a3 អញ្ចឹងគូអាចសេបានដក1ដកនឹងដក1មួយទៀតអញ្ចឹងបានដក2អញ្ចឹងឃើញតូចជាង0ទៀតអត់អញ្ចឹងវាប្រកាសជាផលដកវាតូចបន្តអញ្ចឹងយើងអាចសន្និដ្ឋានថា an + 1ដក an គាត់វាតូចជាង0ដែរដក an មកដក2ដែរតូចជាង0អញ្ចឹងដែរតោះអ្ហ៎ហ្នឹងអញ្ចឹងពេលឃើញវាតូចជាង0នេះគេសេសរុបរួមសរសេរតែមួយនេះទៅគឺហើយហ្មងតោះអញ្ចឹងដោយសារវាជាចំណុចដំបូងអញ្ចឹងយើងសរសេររាយរាប់តិចទៅតោះអញ្ចឹងគូអាចសន្និដ្ឋានបានដូចនេះអីគេដូចនេះ an switch an ជា switch អីជា switch ចុះចុះហ្នឹងប៉ុណ្ណឹងអញ្ចឹងយើងមានប៉ុណ្ណឹងហើយយើងចាំតាមដានចំណុចបន្ទាប់តាក់ទងនឹង switch ចុះបន្តទៀតអញ្ចឹងចំណុចដំបូងគឺគ្រូឲ្យយើងមើលឃើញជារូបភាពច្បាស់លាស់ហ្មងបាទណាអញ្ចឹងចំពោះការបង្ហាញរបស់គ្រូមានប៉ុណ្ណឹងបាយបាយ